សូមចែកលេខតទៅនឹងការបន្តនាងអូកេដេកោកេដេជាមួយនឹងលេខរបស់អូចឹងតែទីពិតរបស់អូកេដេវានៅក្នុងព្រៃវានៅជាមួយនឹងប្រភេទដើមឈើចឹងប៉ុន្តែថ្ងៃនេះខ្ញុំចង់ចែកលេខយកដើមឈើរបស់ខ្ញុំនេះឲ្យខ្ញុំដាក់ជាមួយសក្តិដូងផងដែរស្គីដងទៅទីវាគឺវាបើទឹកបាទបើទឹកអញ្ចឹងនៅពេលដែលយើងស្រោចទឹកទៅវាធ្វើឲ្យទឹកមាននៅជាមួយនឹងស្គីដងអញ្ចឹងអញ្ចឹងវាធ្វើឲ្យអូខេយើងផ្សំជាមួយនឹងជាមួយនឹងវាបានល្អបាទហើយអ្វីដែលខ្ញុំប្រើនៅក្នុងពេលនេះមានស្គីដងហើយនឹងលួចតែបើយើងចងវាធ្វើមកឲ្យវាមើលទៅរៀងស្អាតតិចមកអាប់បាទអាប់ជាមួយនឹងមេឈើនឹងធ្វើមកចងឲ្យណែនដើម្បីធ្វើឲ្យវានឹងអឺនៅបានដល់បាទអញ្ចឹងបងប្អូនតាមដានទស្សនាទាំងអស់គ្នាទៅហើយប្រភេទរុក្ខជាតិអឺអូកេដេនេះគឺយើងសម្រាប់លម្អនៅផ្ទះហ្នឹងហើយហើយវាបងជិះពីអាយុវាគាត់បានហើយរស់នៅបានយូរហើយតែយើងស៊ីយើងស្រោចទឹកវាឲ្យល្អទៅមានន័យថាវាអាចរស់នៅបានយូរហើយជាទូទៅប្រភេទអង្គដេគឺគេតាមលម្អបាទតាមលម្អនៅទីអញ្ចឹងទៅហើយបើសិនជាបងប្អូនមានអង្គដេម្ដងពីម្ដងអញ្ចឹងមកយើងអាចទិញសក្តិដងគេមកយើងអាចបំបែកវាបាទបំបែកដើម្បីឲ្យយើងបានអូកេដេឆានទៅទាំងហ្នឹងហើយតាមពិតទៅខ្ញុំចូលចិត្តការតុបតែងលក្ខណៈធម្មជាតិបាទពេលទំនេរអញ្ចឹងខ្ញុំឆ្លៀតពេលដើម្បីផ្សំវាអញ្ចឹងបាទផ្សំដើម្បីឲ្យណាមួយប្រសាយើងឆ្លាញ់ធម្មជាតិយើងត្រូវការមនុស្សយើងពិតនៅយើងជាទូទៅមនុស្សយើងត្រូវការធម្មជាតិបាទប៉ុន្តែគាត់ថាមនុស្សមួយចំនួនគាត់ស្រឡាញ់ចូលចិត្តប៉ុន្តែគាត់សូវចូលចិត្តធ្វើទេគាត់ការស្រឡាញ់តែមនុស្សមួយទៀតគាត់ស្រឡាញ់គាត់ចូលចិត្តចិត្តនឹងគាត់ថាយើងមិនចិត្តទេចិត្តឲ្យបើសិនជាចិត្តស្ដាយនៅពេលដែលយើងបន្តពីប្រទៀលឬបណ្ដាជឿច្បាស់ធ្វើឲ្យអារម្មណ៍របស់យើងពីខ្លះទៅយើងតានតឹងយើងមានអារម្មណ៍ស្រស់ស្រាយបាទអានេះវាទាក់ទងនឹងហេតុតាមជឿដែរទីទូទៅបើសិនជាបងប្អូនមានចំណាប់អារម្មណ៍ឬក៏ការស្រឡាញ់អីបងប្អូនអាចធ្វើដូចខ្ញុំបានព្រោះនៅក្នុងនៅតាមសហគមន៍ឬតាមភូមិមួយចំនួនមិនខ្វះទេមែកឈើប្រភេទងាប់ងាប់ហើយស្អាតស្អាតទៀតអានេះមែកឈើនេះគឺខ្ញុំយកមកពីដីចការរបស់ខ្ញុំខ្ញុំដើរទៅឃើញខ្ញុំយកមកតុបតែងទៅបាទហើយវាដូចវាមានលក្ខណៈស្អាតបែបធម្មជាតិហើយប្រភេទដើមឈើបើសិនជាយើងផ្សាំអូកាដេបានល្អទៅនៅពេលដែលអូកាដេវាចេញរួមមកដើមឈើដែលយើងផ្សាំជាមួយវាហ្នឹងវានឹងចាប់ឬជាប់ជាមួយដើមឈើជីវិតរបស់អូកេដេភាគច្រើនគឺវាផ្សារភ្ជាប់ជាមួយនឹងដើមឈើទេបាទឲ្យតែមានដើមឈើវាល្អវាចាប់ឬចាប់អីចឹងណាហើយប្រភេទអូកេដេมันលំបាកក្នុងការដាំទេឲ្យតែយើងព្យាយាមទីពីរការដាក់ស្ទេដូវមួយជួយដែលយើងមានមកអោបហើយយើងព្យាយាមស្រោចទឹកទៅស្រោចទឹកបើសិនជាសម្រាប់ស្រោចទឹកបើសិនជាអាចទឹកអង្គររបស់យើងយើងអាចត្រាំវាទៅពេលយើងត្រាំអង្គរដាំបាយយើងអាចយកទឹកវាមកយើងយកមកលាយជាមួយទឹកយើងទៅយើងអាចស្រោចវាបាទស្រោចវាបាទស្រោចវាជាប្រចាំទៅដើម្បីឲ្យវាមានជាសំណើមហើយជាតិសំណើមវាងាយស្រួលក្នុងការចាប់ឫសបាទចាប់ឫសបានល្អពេលអង្គរនេះមកសុខកម្មដៃយើងចង់ធ្វើអាជីវកម្មវិញទៅរបស់យើងចំណុចទៅតាមបន្តអានឹងវាមានភាពស្រស់ស្អាតនិងស្អាតស្អាតពេលវាផ្កាវាមានគុណភាពផងវាបាទចឹងវា
kon si saan man chong video call hai ngom ko man yo sky dome tuit tuit yo man nyuat time tiet dam bai ao vi kan tai saat pu nang ai dam bai ao vi nai na thua mai jeung chong oi nai chong oi nai chong oi nai tai teu ba akka da yeung chong ko ko yo sam nang vi man o ma nang ngom chap dam nyuat sky dome time tiet ក្នុងកាលវិញណែនកន្លែងណាជិះរបស់ហើយនោះវាមកទៅបាទឃើញវាធម្មជាតិពិតៗបងប្អូនបាទអញ្ចឹងបងប្អូនដែលមានពេលទំនេរអីយើងអាចធ្វើដូចខ្ញុំទៅវាមិនជាលំភាពលំបាកទេបាទអរគុណទេបាទយើងងាយស្រួលទេងាយស្រួលក្នុងការសាំ ខ្ញុំពងឲ្យញាត់ថែមទៀតហើយញាត់ដើម្បីឲ្យវាណែនសំខាន់បំផុតនៅពេលដែលយើងផ្សំអូបេដេនៅជាមួយនឹងស្កេដងយើងគួរមកឲ្យវាណែនឲ្យវាអលុងបើតាមជាក់ស្ដែងស្កេដងចាស់ជាប់ជាមួយនឹងអូបេដេនឹងត្រូវដកចេញផងប៉ុន្តែដោយសារខ្ញុំគិតថាមិនដកទេគ្រាន់តែផ្សំវាជាមួយទៅស្កេដងបន្ថែមចិត្តព្រោះបើសិនជាខ្ញុំដកទៅវាអត់ឃើញរឿងស្អាតអញ្ចឹងណា តែតាមពិតបើសិនជាយើងអាចយើងអាចយកស្កេដងចាស់ចេញក៏បានហើយឥឡូវវាមានរោមមានអីនៅក្នុងស្កេដងចាស់អញ្ចឹងអញ្ចឹងយើងប្រើស្កេដងថ្មីតាមពិតទៅស្កេដងដែលយើងផ្សំហ្នឹងបើតាមពិតយើងគួរតែត្រាំទឹកឲ្យបានថ្ងៃពីរថ្ងៃឲ្យវាមានជាសំណើមអញ្ចឹងតែដោយសារខ្ញុំវាអត់មានពេលក្នុងការដែលផ្សំស្កេដងអញ្ចឹងខ្ញុំមានតែយកមកទៀងទៀងតែដាក់វាផ្សំបាទ ที่มาจึงเนาะเวียออกกระเดยปัจจุบันสะอาดสะอาดเอาเลยยังมีออกกระเดยตามน้ําได้ในการสร้างเวียให้มานี้ให้เลยยังบ้านรีบจอมให้ให้มารีบจอมให้บ่าวๆเนาะนี่เคยสะอาดนะบ่าวๆอึ้งมีแนวทางต่อไปได้เวียผสมชอบជាមួយนําดาวชื่อที่สะอาดนะผู้ผู้ประจิตออกกระเดยเวียรู้ในជាមួយนําดาวชื่อมาดาวชื่อ ទៀតអត់ទៅពួកតាមជឿហ្នឹងគឺវាចូលចិត្តនោះទៅណាអញ្ចឹងបងប្អូនដែលមានបំណងចង់ផ្សំអីនេះមើលរូបវីដេអូនេះទៅហើយសូមបងប្អូនទាំងអស់គ្នាអាចជួយគ្រប់គ្រងឬក៏តាមដានក្នុងការធ្វើវីដេអូជាមួយខ្ញុំបន្ថែមទៀតបាទសូមអរគុណ